ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាប្រវត្តិសំខាន់សំខាន់នៃអធិរាជសម្លេងមាសស៊ីនអាស៊ីនស៊ីសមុទ្របញ្ចប់ការសិក្សាថ្នាក់បឋមសិក្សាម្ដាយរបស់គាត់បានរៀបចំគ្រួសារថ្មីដោយចំណងដៃគ្រួសារថ្មីហើយទទួលបានកូនស្រីមួយរូបទៀតនៅពេលនោះលោកស៊ីនស៊ីសមុទ្រក៏បានបន្តការសិក្សាថ្នាក់ទី6ទំនើបនៅរាជធានីភ្នំពេញដោយអាស្រ័យនឹងឪពុកធំដោយជីវភាពជួនកាលលំបាកជាខ្លាំងយុវជនស៊ីនស៊ីសមុទ្របានឈប់សិក្សាដោយប្រឡងយកជំនាញពេទ្យបឋមតែម្ដងក្នុងពេលចេញធ្វើពេទ្យនៅមន្ទីរពេទ្យព្រះអង្គឌួងលោកស៊ីនស៊ីសមុទ្រតែងតែដេញម៉ុងដូលីនបណ្ដែតអារម្មណ៍និងបំពេអ្នកជំងឺទាំងឡាយដែលមកសម្រាកក្នុងមន្ទីរពេទ្យក្នុងគ្រានោះដោយសារតែចិត្តស្នេហាវិស័យសិល្បៈលោកស៊ីនស៊ីសមុទ្របានប្រមូលមិត្តភ័ក្ដិរបស់លោកចំនួន9រូបបង្កើតជាក្រុមភ្លេងមួយឈ្មោះថាព្រះច័ន្ទរស្មីដែលមានរូបលោកជាអ្នកដឹកនាំនិងមានសមាជិកដូចជាលោកអ៊ំឆរវុធលោកអ៊ូសនលោកពៅស៊ីផោលោកភួងបុផាលោកសេងថៃលោកប្រាក់តែងលោកប៊ុនខៃនិងអ្នកគ្រូផូលីជាអ្នកចម្រៀងមិនយូរប៉ុន្មានលោកសម្រេចចិត្តចូលធ្វើជាអ្នកចម្រៀងក្នុងវង់តន្ត្រីនោះតែម្ដងក្រុមព្រះច័ន្ទរស្មីបានទទួលកិត្តិយសល្បីល្បាញពីមួយថ្ងៃទៅមួយថ្ងៃពិសេសក្នុងពិធីបុណ្យនិងមង្គលការនានាដែលអ្នកផងនានាតែងតែសរសើរថាយុវជនស៊ីនស៊ីសមុទ្របកស្រាយចម្រៀងបានពីរោះណាស់មិនយូរប៉ុន្មានកិច្ចសព្ទនេះបានល្បីរន្ទឺដល់ក្រមមន្ត្រីវិសុជាតិហើយក្រមមន្ត្រីវិសុជាតិក៏បានអញ្ជើញលោកឲ្យច្រៀងដាក់ក្នុងវិសុដើម្បីផ្សាយសម្លេងនៅទូទាំងប្រទេសតែម្ដងរហូតលោកទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងក្លាដោយសារតែលោកធ្វើឲ្យអ្នកស្ដាប់ទាំងឡាយរំជួលចិត្តនិងលង់ស្មារតីតាមរយៈទេពកោសលនិងទឹកដមសំនៀងដ៏អស្ចារ្យរបស់លោកទឹកហូររហាញ
តសង្សារតែទឹកវាសនាគួចនាស្រោចបែងដូងក្រៀមទឹកហូទៅបានទឹកពូសានមិនលើខ្ញុំផ្ដាំហូយងបណ្ដាំមិនជប់ចាំចិត្តអើយកងវល់មិនយូរប៉ុន្មានកេតនាមរបស់លោកល្បីរន្ទឺដល់ព្រះមហាក្សត្រហើយពេលនោះព្រះមហាក្សត្រយានីព្រះស៊ីសុវត្ថិមុនីវង្សកុសុមៈនារីរតន៍សេរីវឌ្ឍនាស្ដេចបានឲ្យគេហៅលោកស៊ីនស៊ីសមុទ្រឲ្យចូលគាល់និងអញ្ជើញលោកឲ្យចូលច្រៀងក្នុងវង់ភ្លេងព្រះរាជទ្រព្យជាមួយនឹងលោកសុសម៉ាត់និងសិល្បករឆ្នើមឆ្នើមដទៃទៀតអ្នកចម្រៀងឯកខ្មែរស៊ីនស៊ីសមុទ្រក្រៅពីមានសម្លេងដ៏ពិរោះក្រអួនក្រអៅរកគូប្រដូចមិនបានហើយអាចប្រើសម្លេងរបស់លោកច្រៀងចម្រៀងបានគ្រប់ប្រភេទយ៉ាងល្អឥតខ្ចោះដូចជាចម្រៀងមโนសញ្ចេតនាចម្រៀងប្រពៃណីបុរាណចម្រៀងប្រជាប្រិយចម្រៀងរាំបរទេសភ្លេងការបាសាក់ចាប៉ីនិងស្មូតជាដើមពិសេសជាងនេះទៅទៀតនោះអ្នកចម្រៀងរូបនេះក៏ជាកវីនិពន្ធបទភ្លេងនឹងទំនុកច្រៀងមួយយ៉ាងចំណានដែលពោពេញទៅដោយទេពកោសលនិងរូបបារម្ភល្អវិសេសដែលរចនាស្នាដៃរបស់លោកបានយ៉ាងច្រើនសន្ធឹកសន្ធាប់រហូតដល់សម្ដេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋទ្រង់ប្រោសព្រះរាជទានអនុញ្ញាតឲ្យលោកជាអ្នកចម្រៀងឯកដើម្បីដង្ហែទ្រង់តាមព្រះរាជទស្សនកិច្ចផ្លូវការរបស់ព្រះអង្គនៅបណ្ដាប្រទេសជាមិត្តទាំងក្នុងទ្វីបអាស៊ីនិងអឺរ៉ុបជាច្រើនដូចជាប្រទេសចិនសង្កែបូរីឥណ្ឌូនេស៊ីម៉ាឡេស៊ីឥណ្ឌាជប៉ុនបារាំងអង់គ្លេសលាវសហភាពអារ៉ាប់រួមនិងប្រទេសជាច្រើនទៀតយោបណ្ដាំមិនជប់ចាំចិត្តអើយកងវល់យកដៃក្បងទឹកមកស្រោបនៅពេលដែលលោកកំពុងបំរើវិស័យសិល្បៈចម្រៀងនៃជាតិយើងគ្រួសារលោកបានរៀបចំឲ្យលោកមានភរិយាដោយរៀបមង្គលការជាមួយនឹងនាងកញ្ញាថោថនញ៉ត់ដែលជាប្អូនជីដូនមួយរបស់លោករៀបការរួចលោកបាននាំភរិយារបស់លោកមករស់នៅក្នុងរាជធានីភ្នំពេញយ៉ាងសុខសាន្តនៅឆ្នាំ1956លោកបានទទួលចំណងដៃមួយគឺបានបុត្រីជាទីស្នេហាឈ្មោះស៊ីនយុទ្ធនាហើយ2ឆ្នាំក្រោយមកទៀតនៅឆ្នាំ1958លោកបានទទួលកូនប្រុសម្នាក់ទៀតឈ្មោះថាស៊ីនច័ន្ទឆាយានៅឆ្នាំ1959លោកមានកូនប្រុសម្នាក់ទៀតឈ្មោះថាស៊ីនវណ្ថាប៉ុន្មានឆ្នាំក្រោយមកទៀតលោកក៏ទទួលបានចំណងដៃកូនប្រុសមួយទៀតនៅគ្រានោះក្រុមគ្រួសាររបស់លោកទទួលនៅភៀបរកម្មរកោភរិយារបស់លោកបាននាំកូនកូនត្រឡប់ទៅរស់នៅស្រុកកំណើតវិញហើយរស់នៅឆ្ងាយពីលោកអស់រយៈពេល7ឆ្នាំនៅក្នុងពេលនោះលោកស៊ីនស៊ីសមុទ្របានតែងចម្រៀងមួយបទមានចំណងជើងថាឧត្តមដួងចិត្តដោយយកបទភ្លេងបរទេសមកច្រៀងលួងលោមសន្តំដួងចិត្តភរិយារបស់លោកឲ្យត្រឡប់មករួមរស់ជាមួយលោកវិញមិនយូរប៉ុន្មានដោយសារតែការសម្របសម្រួលពីសាច់ញាតិទាំងសងខាងលោកស៊ីនស៊ីសមុទ្របានរួមរស់ជាមួយលោកស្រីខៅថនញ៉ាត់ម្ដងទៀតដោយបន្សល់ទុកនៅចម្រៀងមួយបទទៀតទុកជាអនុស្សាវរីយ៍គឺបទចំប៉ីសៀមរាបនៅខែវិច្ឆិកាឆ្នាំ1969រាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមបានរៀបចំមហោស្រពភាពយន្តជាតិលើកទី1ដោយមានការចូលរួមពីអន្តរក្រសួងចំនួន6និងមានការសម្រេចពីទីស្តីការគណៈរដ្ឋមន្ត្រីក្នុងពិធីដ៏អកថឹកនេះលោកស៊ីនស៊ីសមុទ្របានទទួលពានរង្វាន់មាសនឹងបានងាយជាអ្នកចម្រៀងសម្លេងមាសជាមួយនឹងលោកស្រីរស់សេរីសុធាតាមរយៈបទចម្រៀងព្រះច័ន្ទរះទាំងថ្ងៃនិងបទមុនទឹបនៃចម្រៀងដែលបានដាក់បញ្ចូលក្នុងខ្សែភាពយន្តខ្មែររឿងអាប៊ូលកាសេមដែលមានលំនាំទាំងស្រុងពីរឿងភាគអារ៉ាប់ឯកសហស្រៈរាត្រីរបស់ផលិតកម្មបក្សីឋានសួគ៌ភាពយន្តនៅឆ្នាំ1973លោកស៊ីនស៊ីសមុទ្រ
បានចូលរួមក្នុងវិស័យទី7ផងដែរដោយលោកបាននិពន្ធនិងដឹកនាំខ្សែភាពយន្តសម័យមួយដែលមានចំណងជើងថាចម្រៀងឥតព្រៀងទុកសម្ដែងដោយលោកជីយុទ្ធថនលោកស្រីទឹកវិចារដានីនិងអ្នកចម្រៀងរស់សេរីសុធាភាពយន្តទី1របស់លោកស៊ីនស៊ីសមុទ្រនេះបានធ្វើឲ្យមហាជនដែលគាំទ្រវិស័យសិល្បៈខ្មែររំភើបឥតឧបមានិងទទួលបានការគាំទ្រយ៉ាងខ្លាំងក្លាប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះបុនឈឿនដែលបានបោះពុំនៅឆ្នាំ2000បានឲ្យដឹងថាលោកគង់បុនឈឿនបានជួបនឹងស្ដេចចម្រៀងរូបនេះនៅវត្តចម្ប៉ានៅពេលដែលលោកនិងក្រុមគ្រួសារជម្លៀសចេញពីរដ្ឋធានីភ្នំពេញក្រុមព្រះសូរិយាក៏បានស្រាវជ្រាវដឹងថាអធិរាជសម្លេងមាសនៃយើងបានត្រូវខ្មែរក្រហមចាប់ខ្លួនយកទៅដាក់មន្ទីរ15នៅស្រុកកោះធំខេត្តកណ្ដាលហើយលោកត្រូវបានពួកខ្មែរក្រហមសម្លាប់ចោលនៅតំបន់ពោទុនលេស្រុកកោះធំខេត្តកណ្ដាលនោះនៅកំឡុង
ការផ្សាយសំឡេងនីតិមរតកភាពយន្តខ្មែរនាពេលនេះចប់តែប៉ុណ្ណេះវីរៈវារនីសួស្តី